ឥឡូវរ៉ាន់ PP ដល់អស់ហើយឥឡូវធ្វើនេះមួយនេះអញ្ចឹងគេចង់បញ្ចេញអញ្ចេះដោយប្រើ PP អញ្ចឹងកាត់ផលមើលបដាតេះបដាឬក៏មើលសុតចាំកាត់ចាំសួរក៏បានថាខ្ញុំសុតបន្តិចដើម្បីយកពេលធ្វើចិត្តក៏បានច្រើនបាទទៅសាប់បច្ចេកទុកគិតយកពេលច្រើនទៅបច្ចេកឲ្យតែសល់ពេលថែអត់សល់ពេលថែអត់អត់ឲ្យលីមីតទេយល់ហើយពួកមនុស្សហ្នឹងចាប់ចាប់ទៅរីទៅអញ្ចឹងដូចកាលយើងរៀន web design អញ្ចឹងចិត្តអត់ទៅអស់ដាក់ design សុទ្ធទៅនេះឲ្យរៀនមួយមួយតាមដំណើរកន្លែងណាថាសំខាន់រៀនយឺតតែអត់សំខាន់ពហុអញ្ចឹងទៅមកពេលទៅដល់ធ្វើ layout ពត់ធ្វើ website ពត់ហ្មងដាក់ទៅអត់ទៅរែហ្នឹងស្អីធ្លាប់បានរៀនទាំងអស់អត់មានកន្លែងណាថាអត់បានរៀននេះពេលមួយចឹងមកសើខ្ញុំអត់នេះលើ mark មកចឹងសើតាមដំណើរវិញខ្ញុំដាក់នៅក្នុង application ក្នុង exam តាលេខ80.អត់ខ្ញុំដាក់test 2អូខេចឹងក្នុង body យើង echo ចឹងមកមិនមានអីខ្លះមានឈ្មោះភេទឆ្នាំកំណើតលេខទូរស័ព្ទ email ចឹងទៅចឹងសម្រាប់ message បោះចេញមកដោយប្រើ PHP គឺមាន2មាន echo ហើយនិង print ពេលចឹងគឺយើងប្រើ echo វាទម្លាប់ប្រសេហើយអេកូដូចគ្នាបាទអេកូសេខ្លីជាង4តួពេញ5តួចឹងតម្លាប់គឺប្រើអេកូពេលលឿនអញ្ចឹងណែមស្អីគេឈ្មោះមកបាទស្អីទៀតសេចចុះស្អីទៀតឆ្នាំកំណើតបាទអីទៀតលេខទូរស័ព្ទបាទប៉ុណ្្នឹងសិនថាខ្ញុំសាវហើយរ៉ាន់អញ្ចឹងដឹងហើយរ៉ាន់គឺបើកវ៉ាមយកវ៉ាមឬក៏វ៉ាមយកដាល់សិនណាបោះខ្ញុំអត់អូតូទេតែខ្ញុំបើកមិនវាដាល់ចាំពេលខ្លះរ៉ាន់រ៉ាន់អត់ដើរកុំទាន់ឆែកកូដឆែកមើល server យ៉ាងណាទៅបាទរ៉ាន់អស់ហើយបិទចោលនេះក្បត់របស់ខ្ញុំនេះអត់បន្តកាត់ទេមីនីមាយ local host slash test folder ឲ្យតាម test2.php នេះចេញមកបន្តែវាចេញយ៉ាងម៉េចវាចេញជាធម្មតាយើងចង់ឲ្យវាជាប់បន្ទាត់ឲ្យវាដឹកខ្លះអញ្ចឹងធ្វើម៉េចអាហ្នឹងការងារហ្នឹងមិនមែនជាការងារ PHP PHP ដឹងតែបញ្ចេញចេញមកឯងរឿងពណ៌រឿងសម្បករឿង mode គឺនៅតែប៉ឹង HTML CSS ដល់ដែរចូលណាណែមបូលដាក់ B ចាំមកបិទ B ចាំមកណាចូលបន្ទាត់ BR ចាំមកដូចគ្នាចឹងសិច B បិទ B BR B បិទ B សង្ឃយ BR ទេ B បិទ B អត់ចង់ខ້ອຍមកដាក់ទេថាវាចង់បន្ទាត់ហើយនេះបាទភាសា HTML CSS និយាយទៅឲ្យថាភាសា front end ឬក៏ភាសាដែលយើងរៀន static ហ្នឹងគឺយើងដាក់នៅក្នុង string ចំណិចអត់សរសេរក្រៅខាទេភាសាអីឲ្យតែចេញមកក្រៅគឺនៅក្នុងបន្ទប់របស់ PHP វាគិតថាជាកូន PHP ហើយន
នេះមើលក្រៅចេះនេះខ្ញុំចង់ឲ្យហ្វុនរបស់វាធំអញ្ចឹងយើងដាក់ក្នុង body ថា body វានៅក្រៅ PC អញ្ចឹងអាចទៅធ្វើធម្មតាបានសាយទៅមកហ្វុនសាយ PC 20 pixel អញ្ចឹង pixel ទៅ